ដារាសម្ដែងប្រុសថៃ10ឌួងធ្លាប់ឆ្លងកាត់មុខកំបិតកែសម្ផស្សរហូតដូរមុខ360ដឺក្រេប្រិយមិត្តដែលនិយមគាំទ្រតារាថៃប្រកាសជាបានដឹងមកហើយថាមានតារាស្រីថៃមិនតិចនោះទេដែលធ្លាប់ឆ្លងកាត់ការកែសម្ផស្សដើម្បីកែប្រែនៅចំណុចខ្វះខាតរបស់ពួកគេក៏ប៉ុន្តែអ្វីដែលកាន់តែគួរចាប់អារម្មណ៍ខ្លាំងជាងនេះទៅទៀតនោះគឺមិនមែនមានតែតារាស្រីប៉ុណ្ណោះទេដែលហ៊ានប្រកាសថាពួកគេបានឆ្លងកាត់មុខកំបិតកែសម្ផស្សក៏ប៉ុន្តែគលេមើលតារាប្រុសថៃ10ដួងនេះវិញក៏មិនញញើតនៅក្នុងការប្រាប់ទស្សនិកជនថាពួកគេគឺពិតជាធ្លាប់កែសម្ផស្សដែរខាងក្រោមនេះគឺជាតារាសម្ដែងប្រុសថៃ10ដួងដែលមិនលាក់លៀមនៅក្នុងការប្រាប់អ្នកគាំទ្រថាពួកគេពិតជាកែសម្ផស្សមែនទី1គឺ DJ Pooze DJ Pooze ធ្លាប់ឆ្លងកាត់ការវះកាត់ត្របកភ្នែកដែលធ្វើឲ្យទម្រង់ភ្នែករបស់លោកស្រស់ស្អាតជាងមុននិងធ្វើឲ្យមុខរបស់លោកប្លែកខ្លាំងទី2លោកតើយពងសកនតារាប្រុសតើយពងសកនធ្លាប់វះកាត់ត្របកភ្នែកពីរជាន់ដែររហូតធ្វើឲ្យសម្រស់របស់លោកកែប្រែស្ទើរតែមើលឡើងចង់ស្គាល់ចំណងទី3វិញគឺតារាប្រុសខានខាន់តវ៉នតារាសម្ដែងប្រុសនឹងជាពិធីករដ៏ល្បីលោកខានខាន់តវ៉នធ្លាប់បានវះកាត់កែខ្ទង់ច្រមុះដើម្បីបន្ថែមភាពជឿជាក់លើផ្ទៃមុខដើម្បីឲ្យកាន់តែមានមន្តស្នេហ៍បន្ថែមទៀតទី4តារាសម្ដែងប្រុសលោកប៊ីចំណែកឯតារាសម្ដែងប្រុសលោកប៊ីដែលជាស្វាមីរបស់តារាសម្ដែងស្រីគប់គីបវិញគឺលេងឈុតធំតែម្ដងគឺលោកកែច្រមុះនិងពុតថ្មិញរហូតធ្វើឲ្យសម្រស់របស់លោកកាន់តែស្រស់សង្ហានៅរីរីឃើញហើយបាក់ស្រឹបស្រឹបតែម្ដងទី5លោកថាគុណលោកថាគុណកាន់ធីបចំណាយលុយធ្វើដំណើរទៅវះកាត់ច្រមុះរហូតដល់2ដងនៅឯប្រទេសកូរ៉េដែលពេលនេះធ្វើឲ្យសម្រស់របស់លោកស្រស់សង្ហាយ៉ាងខ្លាំងពេលដែលមើលហើយគឺលងតែម្ដងចំណងទី6វិញគឺលោកដែនខុនតារាសម្ដែងសាច់ដុំធំធំលោកដែនខុនក៏មិនចាញ់តារាប្រយទៀតដែរលោកសុកចិត្តជះលុយហោះទៅប្រទេសកូរ៉េដើម្បីកែច្រមុះពេលនេះបើប្រៀបធៀបពីសម្រស់មុនកែច្រមុះនិងក្រោយកែគឺដូចជាមនុស្សពីរនាក់ផ្សេងគ្នាអញ្ចឹងរីឯទី7គឺតារាប្រុសចែនណាថវ៉ាត់លោកចែនណាថវ៉ាត់គឺធ្លាប់ឆ្លងកាត់ការធ្វើច្រមុះដោយតារាប្រុសដតីទៀតដែររហូតធ្វើឲ្យមុខរបស់លោកคล้ายទៅជាមុខដ៏មានភាពតាក់ទាញហើយคล้ายជាបុរសសង្ហាម្នាក់នៅក្នុងរង្វង់សិល្បៈថៃទី8លោកស៊ីវ៉ាត់ពិធីករដ៏មានប្រជាប្រិយភាពសម្បូរវោហារស័ព្ទលោកស៊ីវ៉ាត់គឺធ្លាប់វះកាត់កែតម្រង់មុខនិងធ្វើច្រមុះដើម្បីទទួលបានមុខមាត់ថ្មីសង្ហាប្លែកស្រីស្រីឃើញហើយមិនសរសើរមិនបានតែម្ដងទី9លោកអាតផាសុតចំណែកឯលោកអាតផាសុតវិញក៏ធ្លាប់វះកាត់កែត្របកផ្នែកពីរជាន់ដើម្បីឲ្យផ្ទៃមុខរបស់លោកមើលទៅតាក់ទាញនិងគួរឲ្យស្រឡាញ់ផងដែរនឹងចុងក្រោយទី10នោះគឺលោកអំអាជាតារាសម្ដែងប្រុសថៃរូបសង្ហានឹងមានប្រជាប្រិយភាពលោកអំអាជាមុននឹងមានមុខមាត់ផ្លែកសង្ហាដូចពេលនេះគឺលោកក៏ធ្លាប់បានឆ្លងកាត់ការវះកាត់ចំនួន2ដងគឺវះកាត់ច្រមុះនិងវះកាត់ត្របកផ្នែកពីរជាន់យ៉ាងណាមិញក្រោយវះកាត់ហើយលោកមានសម្រស់ផ្លែកខុសពីរូបដើមស្ទើរតែមិនគួរឲ្យជឿចាពុកម៉ែបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានខ្លីទី1នេះគឺពិតជាគួរចាប់អារម្មណ៍ខ្លាំងមែនទែនតែម្ដងចាតកតងទៅនឹងតារាប្រុសថៃល្បីល្បីចំនួន10ដួងដែលពួកគេចាបានចេញមុខសារភាពថាពួកគេគឺពិតជាធ្លាប់បានកែសម្ផស្សមែនចាដោយអ្នកខ្លះគឺបានកែត្បកផ្នែកពីរជាន់ចាអ្នកខ្លះក៏បានវះកាត់កែច្រមុះជាដើមចាទៅធ្វើឲ្យពួកគេមានភាពតាក់ទាញដូចនេះចា៎សម្រាប់ព័ត៌មាននេះដែរគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនាងខ្ញុំសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានសម្ដាប់ក៏ដូចជាទស្សនាព័ត៌មានទី2ជាបន្តទៀតចា៎សូមស្វាគមន៍មកកាន់ព័ត៌មានទី2ជាបន្តទៀតចា៎សម្រាប់ព័ត៌មានទី2នេះវិញគឺតកតងទៅនឹងនាងមានសុខសុភាប្រុសក្មេងឌួងវរៈសិទ្ធមិនខ្វល់ពីអាយុនៅនាងមានសុខសុភាគឺជាតារាស្នូលរបស់ផលិតកម្មរៀមពោលគឺគេស្គាល់ផលិតកម្មថ្មីនេះតាមរយៈឈ្មោះល្បីល្បាញរបស់នៅនាងមានសុខសុភាហើយអធិពលរបស់មានសុខសុភាគឺធ្វើឲ្យអតីតតារាហង្សមាសលោកឌួងវរៈសិទ្ធដែលជាអ្នកចម្រៀងម្នាក់មានសមត្ថភាពខ្ពស់
ព្រោះចេះនិពន្ធទំនុកច្រៀងនឹងមេឡូឌីព្រមទាំងម៉េចដែលខ្លួនឯងនោះសុកចិត្តដើរចេញពីត្រនំធំហងមាសដើម្បីមកធ្វើជាដៃគូរបស់អ្នកចម្រៀងសំនៀងផ្អែមរូបនេះទោះបីជាណាការដែលមានសុកសុភាធ្វើជាដៃគូជាមួយលោកដួងវរៈសិទ្ធនោះគឺមានមតិមួយចំនួនលើកឡើងថាអ្នកទាំងពីរមិនសូវស័ក្តិសមគ្នាពេលដែលច្រៀងសម្ដែងបាត់ជាមួយគ្នានោះទេជាពិសេសគឺបាត់ស្នេហានិងពេលដែលសម្ដែង MV នោះក៏ព្រោះសំអាងថាសុភាគឺមានអាយុបងលោកដួងវរៈសិទ្ធដល់ទៅ13ឆ្នាំឯណោះទោះបីជាណានៅក្នុងចំនួនតាមទូរស័ព្ទជាមួយលោកដួងវរៈសិទ្ធដែលមានអាយុ28ឆ្នាំជាម្ចាស់ពាននៅក្នុងកម្មវិធី I am a singer Cambodia រដូវកាលទី1រូបនេះថាលោកគឺមិនដែលគិតពីបញ្ហាអាយុខុសគ្នារវាងលោកនិងមានសុខសុភានោះទេតារាចម្រៀងរូបសង្ហាសំនៀងផ្អែមរូបនោះក៏បានចាប់ដៃគូឆ្លងឆ្លើយជាមួយនឹងរៀមច្បងគឺក្រុមហ៊ុនជាអ្នករៀបចំហើយលោកតាល់មានមោទនភាពដែលបានច្រៀងចម្រៀងជាមួយនឹងរៀមច្បងដ៏ល្បីល្បាញម្នាក់នេះបើតាមព័ត៌មានថាក្រៅពីមានសុខសុភាធ្វើជាដៃគូចម្រៀងជាមួយលោកដួងវរៈសិទ្ធនោះផលិតកម្មរៀមក៏នឹងលើកតារាល្បីឈ្មោះពីរដួងទៀតរបស់ខ្លួនឲ្យធ្វើជាតួឯកភាពយន្តនៅពេលខាងមុខផងដែរដើម្បីឲ្យពួកគេកាន់តែល្បីល្បាញថែមទៀតលោកសាយអ្នកគ្រប់គ្រងផ្នែកសំឡេងរបស់ផលិតកម្មរៀមមិនអាចតាក់ទងបានឡើយកាលពីថ្ងៃទី16ខែកញ្ញាក៏ព្រោះតែទូរស័ព្ទរបស់លោកតែមិនចូលក៏ប៉ុន្តែគ្រូភ្លេងម្នាក់នៅហងមាសបានឲ្យដឹងថាមាសសុខសុភាគឺជាតារាស្រីលំដាប់ក្រេត A ហេតុនេះហើយនៅពេលដែលចាប់ដៃគូជាមួយលោកដួងវរៈសិទ្ធនឹងធ្វើឲ្យលោកដួងវរៈសិទ្ធស្ទុះឡើងជាងមុនជាក់ជាមិនខានចំពោះការថតកុនវិញលោកថាផលិតកម្មរៀមជាអ្នកជំនាញថតស្ពតនិងភាពយន្តហេតុនេះហើយគង់តែគេឲ្យមាសសុខសុភានិងលោកដួងវរៈសិទ្ធធ្វើជាតួឯកប្រុសស្រីនៅក្នុងរឿងរបស់គេទេលោកបន្ថែមថាបញ្ហាអាយុខុសគ្នារវាងមានសុខសុភានិងលោកដួងវរៈសិទ្ធនោះគឺមិនមែនជាបញ្ហាចោតឡើយព្រោះសំខាន់ទៅលើអ្នកដឹកនាំសម្ដែងនៅនាងមានសុខសុភាបានដើរចេញពីផលិតកម្មថោនជាង1ឆ្នាំទៅហើយដើម្បីទៅជ្រកនៅផលិតកម្មរៀមដោយផាត់ចោលផលិតកម្មហងមាសនិងផលិតកម្មកាឡាក់ស៊ីរយៈពេលជាង7ខែដែលមានសុខសុភាផ្ញើខ្លួនជាមួយត្រនំផលិតកម្មថ្មីគឺផលិតកម្មរៀមនាងល្បីឈ្មោះលោកផលិតផលជាងបាត់ចម្រៀងក៏ប៉ុន្តែតារាចម្រៀងសំនៀងផ្អែមរូបនេះមានផលិតកម្មផ្ទាល់ខ្លួនដែលមានឈ្មោះថា Camstrax ដែលគ្រប់គ្រងដោយស្វាមីរបស់នាងនៅពីក្រោយខ្នងចាំជួយអន្តរាគមន៍រួចជាស្រេចនៅក្នុងករណីដែលនាងប្រឈមនឹងការធ្លាក់កោតគ្មានបាត់ផ្ទុះនៅផលិតកម្មរៀមតទៅទៀតជាបងប្អូនបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានទី2នេះដែរគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនាងខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានសម្ដាប់ក៏ដូចជាទេសនាចាខណៈពេលនេះដែរនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា